អាវុធហត្ថចាប់ខាត់ខ្លួនមន្ត្រីយោធាម្នាក់ក្រោយធ្វើសកម្មភាពដកកំភ្លើងអាកាស 47 គម្រាមបាញ់គូទំនោះភ្នំពេញបរិបនៈដែលគេស្គាល់ថាជាមន្ត្រីកងយោធាផ្នែកកងកិត្តិយសត្រៃតបត្រូវបានកងកម្លាំងរាជអាវុធហត្ថចាប់ខាត់ខ្លួនកាលពីបានធ្វើសកម្មភាពដកកំភ្លើងវិញប្រភេទអាកា 47បាយយងតាមរបាយការណ៍របស់កងកម្លាំងអាវុធហត្ថបានឲ្យដឹងចំសង្ស័យមានឈ្មោះថាសុកនរមអាយុ36ឆ្នាំជាមន្ត្រីយោធាបច្ចុប្បន្ននៅប្រទេសលេខហុកសប្រាំពីរសេថិតនៅក្នុងភូមិសង្កាត់ស្វាយប៉ាខណ្ឌរិស័យកៅរាជនីភ្នំពេញតាមចម្លើយសារភាពរបស់ជនចាប់ចោតបានឲ្យដឹងថាកាលពីថ្ងៃកើតហេតុខាងលើរូកេបានជិះរថយន្តមួយគ្រឿងម៉ាកលេខ នឹងបានដាក់អាវុធខ្លីមកអាកា 47មួយដើមក្នុងរថយន្តជិះទៅដល់ចំណុចយួរត្រីក្បែរគល់នឹងស្ពានប្រេកភ្នៅស្ថិតនៅក្នុងសង្កាត់ប្រេកភ្នៅខណ្ឌប្រេកភ្នៅក៏បានចោះពីលើរថយន្តនិងបានកាន់អាវុធវែងប្រភេទអាកា 47 ចេញពីក្នុងរថយន្តផងដែរដើម្បីគម្រាមដល់ជនរងគ្រោះឈ្មោះថាតែប្រុសនិងអ្នកជិតខាងជនជាប់ចោតខាងលើបានរៀបរាប់បន្តថាបន្តពីធ្វើសកម្មភាពរួចរូកេបានបើករថយន្តទៅទុកនៅក្នុងអង្គភាពកងកិត្តិយសត្រៃតប ចំណែកឯអាវុធអាកា 47បានយកទៅទុកក្នុងខ្លាំងវិញនិងក្រោយមកក៏ត្រូវបានកងកម្លាំងអាវុធហត្ថរាជនីភ្នំពេញចុះទៅខាត់ខ្លួនតែម្ដងទោះជាយ៉ាងណាបច្ចុប្បន្នជនចាត់ចោតខាងលើត្រូវបានបញ្ជូនទៅការឡៃប្រមតនកងរាជអាវុធហត្ថរាជនីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់